បាទជំរាបសួរថ្ងៃនេះខ្ញុំមានការងារមួយចុះខាងខេត្តកែបខ្ញុំយកម៉ាស៊ីន Evozi ជាងអាចនិយាយថាស្ដាច់ម៉ាស៊ីន auto ដែលទំនើបជាងគេថាបានដែរមកដាក់ជូនភ្ញៀវហើយមកតម្លើងហើយនឹងរៀបចំ set up testing ទៅលើ program ផ្សេងៗជូន attention ហើយនឹងទៅជិតខ្លះៗដែរហើយក្នុងការងារនេះដែរខ្ញុំមានបេសកកម្មពេញមួយថ្ងៃហើយទាល់យប់ខ្ញុំធ្វើទៅហើយចេញមកមុំមកដល់ខែហ្នឹងគឺគឺប្រហែលជាដល់ម៉ោង3ល្ងាចបើយើងធ្វើដំណើរតិចតិចដែរដោយសារតែម៉ាស៊ីនថ្លៃថ្លៃអ្នកស្គាល់តែម៉ាស៊ីនហ្នឹងតែតម្លៃប៉ុន្មានហើយអ្នកមិនស្គាល់ក៏ដឹងទេហើយខ្ញុំក៏អត់ដឹងតម្លៃប៉ុន្មានដែរហើយចង់ដឹងតម្លៃទៅទៅខាងក្រុមហ៊ុនខាង Coffee ដែរគឺនឹងដឹងហើយតម្លៃប៉ុន្មានហើយវាទំនើបបែបណាខាងបងសិនសិនគាត់នឹង detail ប្រាប់ហើយហើយនេះជាសកម្មភាពរបស់ខ្ញុំធនិចក្នុងទឹកភ្លើងហើយដើម្បីរៀបចំ set up testing ជាមួយភ្ញៀវហើយមួយថ្ងៃពេញនេះដែរខ្ញុំបានបបផ្សោតជាមួយម៉ាស៊ីនទំនើបគ្រប់ជ្រុងតែម្ដងហើយ option គឺ full ហ្មងចង់និយាយថាស្អីក៏ auto ដែរអញ្ចឹងហើយចំណុច menu menu auto auto ហើយសម្រាប់ខ្ញុំផ្ទាល់ឃើញសិននេះគឺស្រឡាញ់ស្រឡាញ់ខ្លាំងហើយឃើញភ្ញៀវចេះចាក់ latte art គឺរំភើបតែម្ដងបានចង់លេងជាមួយភ្ញៀវ set up test set up test ភ្លុកចាក់ test foam ចាក់អូយមានអារម្មណ៍ចាំសិននេះគឺ perfect សម្រាប់ barista ហ្មងហើយនេះតែធ្លាប់ប្រើម៉ាស៊ីនពុកសមីអីមកកាន់ម៉ាស៊ីននេះគឺមានអារម្មណ៍ថាអូយស្រួល easy ហើយវាទំនើបខ្លាំងទំនើបខ្លាំងហើយគឺមិនបានស្រឡាញ់ស្រឡាញ់ខ្លាំងហើយមានបងបងថាម៉ាស៊ីននេះទៅដឹង1000ពីដូចទៅអញ្ចឹងហើយសម្រាប់ការគិតតែតែគិតគឺមិនដឹងមែនម៉ាស៊ីនគឺមានតម្លៃថ្លៃហើយគុណភាពក៏ទៅតាមតម្លៃដែរចំពោះ option ច្រើនមានគ្រប់ទម្រង់តែយើងមិនស្គាល់ option ទាំងអស់ផងពេលខ្លះតែតែខ្ញុំជាអ្នកជំនាញឬបច្ចេកទេសម្នាក់ក៏មានអារម្មណ៍ថាម៉ាស៊ីននេះគឺទំនើបខ្លាំងតែម្ដងទំនើបអស់លើម៉ាស៊ីននេះតែម្ដងគឺនៅក្នុងហាងណាធំធំដែលដាំងគឺតែពីគុណតម្លៃនៃកាហ្វេហើយនិងភាពងាយស្រួលក្នុងការធ្វើហើយនិងបន្លឿនការងារហើយ set សន្សំសំចៃទៅលើ barista ព្រោះអីម៉ាស៊ីននេះគឺប្រើ barista តិចណាគឺល្អសម្រាប់អ្នកមានសម្រាប់អ្នក business ធំធំគាត់អត់ចង់ជឿក្បាលគាត់តែតែភេសជ្ជៈតែយល់តែម្ដងគឺធ្វើជា recipe គឺ copy paste ដូចកុំព្យូទ័រហាងមួយទៀតគាត់ចង់យកទៅគាត់ដាក់ flash យកទៅ paste អត់ជឿក្បាលទេបាទគឺទំនើបទំនើបទៀតមែនតើហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងអរគុណបងប្អូនបានទស្សនាbye bye.